លោកកុំបារម្ភពីប្រពន្ធលោកអីប្រពន្ធលោកនៅជាមួយនឹងខ្ញុំប្តីខ្ញុំជាអ្នកចាប់ប្រពន្ធលោកទៅមែនតែយើងចង់ដឹងថាយើងហើយនឹងគេមានគំនុំអីនឹងគ្នាទៅលោកផ្លេចហើយឯងលោកធ្លាប់ស្គាល់មនុស្សស្រីម្នាក់ឈ្មោះបុផាទេហេតុអីក៏នាងនិយាយថាពីនាងបុផាមែននាងបុផាជាស្រីម្នាក់ដែលយើងស្រឡាញ់មិនអាចបំភ្លេចបានលោកស្រឡាញ់ខ្លាំងរហូតដល់ធ្វើបាបគាត់ដល់ឋានហ្នឹងមែនទេយើងធ្វើបាបនាងយ៉ាងណាដោយសារតែនាងមករកយើងពេលនោះម្ដាយរបស់យើងមិនពេញចិត្តយើងក៏ឲ្យនាងចាញ់ឆ្ងាយអំពីវិមានរបស់យើងទៅហើយមិនប៉ិនហេតុអីក៏មានចំណុចតាមសម្លាប់គាត់នាងចង់និយាយថាម៉េចបងស្រីខ្ញុំនាំម្ដាយនាំកូនរត់ទាំងវេទនាបងស្រីខ្ញុំរៀបរាប់ប្រវត្តិប្រាប់ខ្ញុំទាំងឈឺចាប់លោកមិនត្រឹមតែមិនទទួលស្គាល់ថាគាត់ជាប្រពន្ធមិនទទួលស្គាល់កូនលោកប្រយោជន៍ចំណុចឲ្យតាមសម្លាប់គាត់ទៀតនាងនិយាយថាខ្ញុំជាអ្នកបញ្ជាចំណិតរបស់ខ្ញុំឲ្យតាមសម្លាប់នាងនិងកូនរបស់នាងមែនទេលោកចង់ប្រកែកថាលោកមិនដឹងមែនទេបើចឹងខ្ញុំប្រាប់បងស្រីខ្ញុំរៀបរាប់ថាមានគេដេញតាមសម្លាប់នាំម្ដាយនាំកូនរត់ចោលឲ្យព្រៃជ្រៅម្ដាយគាត់ប្រាប់ថាជាទឹកដីព្រៀតដុលគាត់បានដឹងថាម្ដាយគាត់និងកូនគាត់ស្របកើជើងគ្នាខ្ញុំមិនបានដឹងទេតែឥឡូវបបផានអីណាគាត់ស្លាប់ហើយបងខ្ញុំស្លាប់ហើយចកូនរបស់ខ្ញុំកូនលោកក៏ស្លាប់ដែរពុទ្ធោស្លាប់ព្រោះគេសម្លាប់ចឹងព្រៃផ្សៃបានន័យថាបបផាស្លាប់ហើយសំបីតែកូនស្រីរបស់ខ្ញុំម្នាក់ក៏ត្រូវស្លាប់ទៀតរឿងដែលបញ្ជាឲ្យចំណិតរបស់ខ្ញុំទៅសម្លាប់ខ្ញុំមិនបានដឹងរឿងអ្វីទាំងអស់នាងដឹងទេបុប្ផាជាស្រីម្នាក់ដែលខ្ញុំស្រឡាញ់ស្មើនឹងជីវិតរបស់ខ្ញុំលោកកុំនិយាយពាក្យដឹងដោយសារតែខ្ញុំមិនហ៊ានទទួលស្គាល់នាងដោយសារអីគឺដោយសារតែម្ដាយរបស់ខ្ញុំគំរាមបើសិនជាខ្ញុំទទួលស្គាល់ថានាងបុប្ផាជាប្រពន្ធរបស់ខ្ញុំក្មេងស្រីម្នាក់ដែលជាកូនរបស់ខ្ញុំម្ដាយរបស់ខ្ញុំសម្លាប់ខ្លួននៅចំពោះមុខតើឲ្យខ្ញុំជ្រើសរើសយកមួយណាឲ្យខ្ញុំយកមួយណាជីវិតម្ដាយនិងជីវិតបុប្ផានិងកូនស្រីរបស់ខ្ញុំនោះបើសិនជាលោកមិនបានដឹងក្នុងក្រុមគ្រួសាររបស់លោកតើអ្នកណាម្នាក់ជាអ្នកបញ្ជាឲ្យចំណុចតាមសម្លាប់បងស្រីខ្ញុំតែពេលនេះខ្ញុំចង់ដឹងថាប្រពន្ធរបស់ខ្ញុំនៅឯណាមិនអីទេបើលោកចង់ជួបខ្ញុំឲ្យលោកជួបបានស្រឡាញ់ឯងទៅនាំគេមកជួបចោះណែលោកឈ្មោះរាមមានមែនទេចាលោកជាអ្នកណាខ្ញុំឈ្មោះវណ្ណរិទ្ធក៏ជាប្តីរបស់បុប្ផាដែរលោកជាប្តីរបស់បុប្ផាដែរមិនខុសទេក្រោយពេលនេះខ្ញុំបានទៅជួបលោកហើយហេតុអីក៏លោកឲ្យនាងរស័តអណ្ដែតរហូតដល់បាត់បង់ជីវិតយ៉ាងនេះកាលបើជប់បានស្លាប់សម្បីរបស់លោកបញ្ជាក់ថាខ្សែជីវិតយើងទៅពីគឺមិនខុសគ្នាទេអ្វីអ្វីគ្រប់យ៉ាងសិតសង់ទៅជាឪពុកម្ដាយគឺជាអ្នកបង្កហេតុទាំងអស់លោកដូចរឿងរបស់ខ្ញុំណាមុនពេលដែលខ្ញុំបានជួបបបផានាងក៏បានជារៀបរាប់រវាងរឿងរ៉ាវទាំងអស់កាលដែលលោកពាក់ព័ន្ធជាមួយនាងប៉ុន្តែដោយសារតែក្តីអាណិតអសូរខ្ញុំនេះហើយក៏ស្ម័គ្រចិត្តធ្វើជាប្តីរបស់នាងតែមិននឹកស្មានថាខ្ញុំម្នាក់នេះ
ក៏នាំរឿងឲ្យនាងមិនខុសអំពីលោកប្រមាទដែរម្ដាយរបស់ខ្ញុំបែងចែកវណ្ណៈសំបីតែដួងវិញ្ញាណឪពុករបស់ខ្ញុំដែលបានចែកឋានច្រើនឆ្នាំកន្លងផុតទៅហើយក៏មកពន្យល់សពខ្ញុំដែរមិនឲ្យជីវិតរបស់ខ្ញុំទៅប្រឡូកប្រឡាក់ជាមួយនឹងនាងបុប្ផាបើសិនជាខ្ញុំរស់នៅជាមួយនាងបុប្ផាទីបំផុតទ្រព្យសម្បត្តិនិងជីវិតរបស់ខ្ញុំត្រូវរលាយពេលនោះខ្ញុំពិបាកនឹងសម្រេចចិត្តណាម៉ែម្នាក់ម្នាក់សិតតពោថាស្រឡាញ់បងខ្ញុំប៉ុន្តែក៏បែងចែកពីវណ្ណៈទីបំផុតបងខ្ញុំស្លាប់ទាំងវេទនាខ្ញុំចង់ឲ្យបងខ្ញុំបានមកលឺពាក្យនេះណាម្នាក់ម្នាក់បង្ហាញទៅពីភាពក្បត់ធ្វើតែឲ្យបងខ្ញុំឈឺចាប់រួចហើយក៏អះអាងថាស្រឡាញ់បងបងផាបងបានលឺទេអ្នកដែលធ្វើឲ្យបងឈឺចាប់គេសារភាពហើយបងបងបានលឺហើយបងឯងទៅកាន់សុគតិភពចុះនៅបងណាកុំនៅវល់វល់ទៀតខ្ញុំបានចិត្តទទួលកំហុសគ្រប់យ៉ាងតែខ្ញុំធ្វើចំពោះបុប្ផាបើនិយាយពីរឿងឆាស់ជីវិតរបស់បងស្រីគាត់វេទនាខ្លាំងណាស់ម្នាក់ម្នាក់ស្អប់ខ្ពើមគេគ្រប់គ្នាបើនិយាយពីរឿងនេះនឹកដល់មនុស្សម្នាក់គឺអាព្រីដុលឯងនេះចិត្តខូខៅខ្លាំងណាស់ឥឡូវពេលនេះខ្ញុំទុកពេលវេលាទាំងអស់នេះទុកឲ្យបងបងជាអ្នកកាត់តើត្រូវសម្លាប់គេយ៉ាងម៉េចខ្ញុំមិនប្រកាន់ទេធ្វើយ៉ាងម៉េចក៏បានដែរបាទខ្ញុំទទួលវិជ្ជាមិនអីទេយើងនឹងរួមគ្នាធ្វើបុណ្យឲ្យបុប្ផានឹងគេនាំមកវាយនឹងជាមកតាមគេដែរមិនអត់ឆ្លើយទេនេះមិននេះជារឿងរបស់យើងអូអានេះរឿងរបស់វាហូតមានអីពាក់ព័ន្ធជាមួយនឹងឯងមែនទេវាអត់ពាក់ព័ន្ធមិញឥឡូវពងពាក់ព័ន្ធទេនេះអញសួរថាឮថាឯងនឹងស្អប់ស្រីហ៎ត្រូវហើយអាយ៉ាម៉ែឯងប្រុសហ៎ហើយអីក៏ឯងសួររបៀបនេះអេបើស្អប់ស្រីឲ្យតែស្រីដើរកាត់មុខកន្លែងឯងតាំងសិនហ្នឹងសម្លាប់ទាំងអស់ហើយចង់ដឹងពីមូលហេតុដែលយើងសម្លាប់មនុស្សស្រីចឹងមែនទេបាទខ្ញុំចង់ដឹងហ្នឹងបើឯងចង់ដឹងយើងប្រាប់ឯងទៅចុះបាទយើងក៏ធ្លាប់ឆ្លាច់មនុស្សស្រីម្នាក់ដែរអូឯងដឹងទេថាម្ដាយរបស់យើងបានបង្ខំឲ្យយើងរៀបការជាមួយនាងអូត្រូវតែយើងប្រកែកមិនព្រមរៀបការទេហ្នឹងតែទីបំផុតយើងក៏ព្រមរៀបការជាមួយនាងទៅអូម្ដាយរបស់យើងរីងរៃស្លាប់បាត់បង់ជីវិតអូដោយសារតែនាងអូទីបំផុតយើងបាននាងហើយនាងមិនស្រឡាញ់យើងទេអឺណោះនាងបែកផិតក្បត់អំពីយើងអឺមិនតែប៉ុណ្ណោះបានជួបមនុស្សប្រុសដែលនាងស្រឡាញ់នោះឲ្យមកសម្លាប់យើងទៀតអឺអាក្រក់យើងទោចចិត្តរបៀបនេះហើយតើយើងសច្ចាថាឲ្យតែជួបមនុស្សស្រីគឺយើងសម្លាប់ទាំងអស់អូអាយស្ដាប់បានហើយនៅបានហើយប៉ិនស្រីមិនមែនដូចនេះទាំងអស់ទេយើងគួរតែយល់ចុកអាយុចាប់ចាប់ខ្ញុំមកបានប៉ះទេខ្ញុំមកបានប៉ះទេណាដល់ទេខ្ញុំខ្លាចឈាមផុតហើយខ្ញុំអត់ដឹងទេបានហើយនេះជាកម្មទីទៅសោកដែរធ្វើអីលោកប្តីអូយខ្មោចអត់ទៅមកស្លាប់នៅទីនេះទៅវិញលោកបងលោកបងគេចាប់អូនទៅគេអត់មានធ្វើអីអូនទេណាលោកបងណាលោកបងអាចាំសិនអចាថាគេជាមនុស្សល្អមិនអាចធ្វើអីអូនបានទេចាំតែនៅជាមួយខ្ញុំមករយៈអ្នកបងមានក្តីសុខហើយព្រោះថាប្តីខ្ញុំមិនមែនខូខើដូចប្តីអ្នកបងទេ
តែឥឡូវនេះបងចង់ដឹងអត់ដឹងរឿងស្អីពេលដែលបុផានិងកូនស្រីរបស់បងចូលមកដល់ក្នុងវិមានស្គប់ហើយពេលនោះបងមិនហ៊ានទទួលស្គាល់នៅចំពោះមុខអូននិងម្ដាយរបស់បងបងមិនដេញលៀងចេញទៅឥឡូវនេះមានគេមកអះអាងថាមានចំណិតរបស់បងទាំងពីរតាមសម្រាប់ជីវិតរបស់នាងនិងកូនអ្នកណាដែលជាអ្នកបញ្ជាបងចង់ដឹងថាអ្នកណាដែលជាអ្នកបញ្ជាម្ដាយរបស់បងឬមួយក៏អូនបើបងសួរខ្ញុំបែបនេះទៅហើយខ្ញុំម្នាក់ទេខ្ញុំជាអ្នកបញ្ជាហេតុអីក៏អូនបញ្ជាឲ្យតែតាមសម្រាប់នាងយ៉ាងនេះទៅវិញគឺស្អប់នឹងហើយមានអីក្រៅពីស្អប់បើຕົកទៅនាំរញ៉េរញ៉ៃហើយជាពិសេសខ្ញុំដឹងថាបងស្រឡាញ់គេมันបានស្រឡាញ់ខ្ញុំប្រមាណទេចឹងសម្រាប់វាអស់ទៅបងនៅទៅលើខ្ញុំម្នាក់ឯងហើយខ្ញុំមិនចូលចិត្តប្រើរបស់រួមគ្នាទេរញ៉េរញ៉ៃតែប៉ុណ្ណឹងអូនឯងមានកំណត់អាក្រក់ណាស់ខ្ញុំអាក្រក់ហ៎បងស្រឡាញ់នាងបងមិនហ៊ានទទួលស្គាល់នាងថាជាប្រពន្ធកូនរបស់បងពេលដែលនាងមករត់អោបជើងអោបដៃបងបងអាណិតណាស់បងអាសូនណាស់ចង់ស្ទុះអោបបីត្រកងកូនតែម្ដាយរបស់បងគំរាមយ៉ាងម៉េចអូនឯងគំរាមបងយ៉ាងម៉េចបងធ្វើប៉ុណ្ណឹងហើយអូនឯងមិនពេញចិត្តទៀតទីបំផុតបែរជាអូនឯងបញ្ជាចំណិតឲ្យតាមសម្រាប់នាងអូនឯងនេះជាមនុស្សអាក្រក់មិនមែនជាប្រពន្ធរបស់បងទេមែនខ្ញុំជាមនុស្សអាក្រក់ព្រោះតែក្តីស្រឡាញ់របស់ខ្ញុំបើខ្ញុំស្រឡាញ់អ្នកណាម្នាក់ហើយខ្ញុំមានលះបង់គ្រប់យ៉ាងតែបើបងមកនិយាយពាក្យនេះជាមួយខ្ញុំឥឡូវក៏ភ័យដឹងហើយតានៅទីនេះច្រើនណាស់មែនទេអូមានគ្រប់បែបយ៉ាងមានតាំងពីអាវែងមានតាំងពីអាខ្លីមានតាំងពីអាតូចមានតាំងពីអាធំមកសពពុកក៏អស់ហើយមករារឿងអ្នកខ្លីអ្នកទីឥឡូវមានអីខ្ញុំជាអ្នកខុសចាប់ខ្ញុំបានហើយថេថេអឺអានោះទៅអានោះខ្ញុំទៅហៅធ្វើអីខ្ញុំអត់កម្លាំងទេអត់ទេណែឯងនិយាយបានទេថ្មិចចង់យកយកទៅសម្លាប់ឬក៏យកធ្វើអីយកទៅអឺយកទៅធ្វើអីខ្ញុំអត់ទេខ្ញុំអត់ស្រួលរឿងអស់ទាំងនេះបងមិនហ៊ានដោះស្រាយជាមួយអូនឯងទេអូនឯងដោះស្រាយនៅចំពោះមុខច្បាប់ដែលច្បាប់វិនិច្ឆ័យទោសអូនយ៉ាងណាក៏ស្រែកតែច្បាប់ទៅចុះបងមិនដឹងទេបាទត្រូវហើយមើលខ្ញុំស្ដាប់មិញខ្ញុំឈរស្ដាប់យូរហើយខ្ញុំសួរថានាងឯងសម្លាប់កូនប្រពន្ធគេនឹងដើម្បីអីដើម្បីអីដើម្បីយកប្តីម្នាក់ឯងហ្នឹងណាអឺហើយពីមុនមកនាងឯងហ្នឹងដូចថាដឹងគេនឹងមានកូនមានដល់ចៅទៀតហើយហ្នឹងដឹងដឹងថាគេមានប្រពន្ធមានកូនបាទហើយយកទៅពេលសម្លាប់អញ្ចឹងទៅនឹងទ្រព្យសម្បត្តិនាងឯងក៏មានហើយមានទៅអស់នៅតាមធ្វើបាបទៀតបើណារឿងស្អាតសម្លាប់គឺវាកើតឡើងមកពីការប្រច័ណ្ឌច្នៃនឹងឈ្នានេះហ្នឹងណាប្រច័ណ្ឌច្នៃរឿងការច្នៃនឹងទៀតឈ្នានេះគ្រប់បែបយ៉ាងគឺមកវិចិត្រមែនមកវិចិត្រចិត្តមនុស្សរបស់យើងវាមានពីរចិត្តមួយបញ្ជាល្អចិត្តមួយបញ្ជាអាក្រក់ស្អាតហើយដល់ប៉ុន្តែចិត្តនាងឯងអត់ដឹងទេនេះចិត្តអត់ដឹងទេនេះចិត្តម៉េចអាការប្រច័ណ្ឌនឹងចិត្តដេកលក់បាត់ហើយអាប្រច័ណ្ឌដោយសារអាហ្នឹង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 ស្អីគេអាហ្នឹងវាអត់ព្រមទេអាហ្នឹងតែមេនាំរឿងនាំហេតុអាហ្នឹងបើអាហ្នឹងដេកអត់កើតប្រច័ណ្ឌឡើងទេអាហ្នឹងអញ្ចឹងទូសនាងឯងនេះត្រូវមានទូសបើតាមខ្ញុំវិញខ្ញុំកាត់ដីកណាត់នេះត្រូវកំណត់ប្រមាណរបស់ចង់ចិញ្ច្រាំយកទៅស្ងោអាំងកាត់ហឬក៏យ៉ាងមិនគេតាមចិត្តដើម្បីឲ្យដូចថាឲ្យដឹងនេះអាឈើវិនិច្ឆ័យមើលអាត្រឹមភ្នំបូកគោមកលើនេះណាកាត់ហើយយកឈើបុកចំប្លោះក្តាលដោតចំផ្លូវបំបែកមិនធ្វើតុងកុំអោយនារីចំនួនក្រោយយកតម្រាប់តាមនាងឯងចឹងហ៎កុំអោយគេយកគំរូតាមរីអែអានេះអាក្រោមជួសពេជ្រនិលមកក្រោមនេះវ៉ាអាខាងផ្នែកខាងក្រោមជួសពេជ្រនិលតែអាហ្នឹងយកទៅណាកាត់ហើយច្រាំអោយម៉ត់លេខកទក់អោយត្រីស៊ីអោយត្រីស៊ីអាប្លោះក្តាលនេះតែប៉ិនប្រច័ណ្ឌខ្លាំងពេកអាកាត់ហើយយកទៅដាក់លឺហឹងទុកដុតធូបអឺ
នេះយកតដាក់លឹងទុកដល់ធូរយ៉ាងម៉េចកន្លែងហ្នឹងកន្លែងបូជាទៅជាតិក្រោយទៅនាងឯងកើតមកឲ្យមកឲ្យស្គាល់លេងប្រច័នហ្មងកន្លែងហ្នឹងដុតធូតនឹងហ្នឹងណាលេងទៅមុខទៀតពាក្យសម្ដីរបស់ឯងនេះចង់យកយើងហ្នឹងណាទៅដុតធូបឲ្យឧទ្ទិសថាជាតិក្រោយទៅបាទកុំឲ្យយើងនេះសាងអំពើអាក្រក់ចឹងទៀតមែនទេបាទនៅវល់វល់ហ្នឹងទៀតអាការប្រច័នហ្នឹងវាលេងប្រច័នចេះលោកបងលោកបងជួយអូនផងនេះមើលមុខអូននោះមើលមុខអូននេះអើយខ្ញុំអត់ទាន់ចង់ស្លាប់ទេសំសំមើលចិត្តទៅអូយើងមិនខ្លាចទេចង់យកយើងតាយកទៅលោកបងលោកបងណៃណាមិនខ្លាចរកទេនេះប្តីរបស់ខ្ញុំគេបោះបង់ខ្ញុំចោលហើយមែនទេលោកបងគេចោលហើយអីណាលោកបងឯងលើចេះអូនការងារហ្នឹងប្រគល់ឲ្យអូនឯងខ្ញុំកាត់កាត់ទ្រុះបាទមិនអីទេបងបណ្ឌិតចាំហើយសម្រាប់ពេលនេះនាំខ្លួនគាត់ទៅដោះស្រាយចំពោះមុខច្បាប់ទៅព្រោះគាត់ជាអ្នកបញ្ជាចំណិតឲ្យតាមសម្រាប់បងស្រីខ្ញុំបាទមិនអីទេបាទហើយទុកគាត់ទៅជាខ្ញុំមានប្រសាសន៍ល្អចាចាំពលឲ្យនេះសម្រាប់ឲ្យច្បាប់អ្នកមកច្បាប់ខ្ញុំឆាយចុះខ្ញុំធ្វើបែបនេះតែវិញ្ញាណបងបផាបានដឹងទេបងបើសិនជាគាត់បានដឹងវិញ្ញាណរបស់គាត់ប្រកាសជាបានស្ងប់ដូចគ្នាដែរបងរីករាយខ្លាំងណាស់ដែលបងបានធ្វើអ្វីគ្រប់យ៉ាងគឺដើម្បីតែបងបុផាម្នាក់ឥឡូវទីបំផុតយើងបានរកភាពយុត្តិធម៌ឲ្យវិញ្ញាណរបស់គាត់ទៅហើយចា៎ជឿថាគាត់ប្រកាសជាបានស្ងប់ណាអូនណាមែនហើយតោះបងខ្ញុំបារម្ភពីក្មួយណាតោះចា៎